យន្តហោះរបស់រុស្ស៊ីដែលដាច់ឆ្លើយសឹកអ៊ុយក្រែនចំនួន65នាក់បានធ្លាក់នៅក្នុងតំបន់បាការូតការធ្លាក់យន្តហោះរបស់រុស្ស៊ីដែលផ្ទុកឆ្លើយសឹករបស់អ៊ុយក្រែនចំនួន65នាក់នេះបានក្លាយទៅជាសាំងចាក់ពីលើភ្លើងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនឲ្យកាន់តែខ្លាំងឡើងយន្តហោះរបស់រុស្ស៊ីដែលដាច់ឆ្លើយសឹករបស់អ៊ុយក្រែននេះមានឈ្មោះថា IL-76 បានធ្លាក់កាលពីថ្ងៃទី24ខែមករាឆ្នាំ2024វាបានធ្លាក់នៅក្នុងតំបន់បាការូតដែលមានចម្ងាយប្រមាណជាជាង90គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនបន្ទាប់ពីហេតុការណ៍នេះកើតឡើងរដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីបានលើកឡើងថាការធ្លាក់យន្តហោះនេះគឺជាស្នាដៃរបស់ទាហានអ៊ុយក្រែនតាមព័ត៌មានជាក់លាក់យន្តហោះនេះបានធ្លាក់នៅម៉ោងប្រហែលជា 11:15 នាទីម៉ោងនៅក្នុងទីក្រុងមូស្គូហើយវាបានធ្វើដំណើរចាកចេញពីអាកាសយានដ្ឋានដែលមានឈ្មោះថា Kalovsky របស់ប្រទេសរុស្ស៊ីតាមការពិតទៅនៅពេលនោះមិនមានតែជនហោះមួយគ្រឿងទេដែលកំពុងតែដឹកឆ្លើយសឹករបស់អ៊ុយក្រែននៅមានជនហោះមួយទៀតដែលដឹកឆ្លើយសឹករបស់អ៊ុយក្រែនរហូតដល់ទៅ80នាក់បន្ទាប់ពីជនហោះមួយបានធ្លាក់ជនហោះខាងក្រៅនេះក៏បានធ្វើដំណើរត្រឡប់ទៅវិញដើម្បីកុំឲ្យជួបបាតុហេតុដូចជាជនហោះទី1នេះបើយើងទៅតាមការលើកឡើងរបស់អភិបាលបាការូតដែលមានឈ្មោះថាយ៉ាវជេស្លាវក្លេតកូចំពោះមូលហេតុដែលក្រសួងការបរទេសនៃប្រទេសរុស្ស៊ីអះអាងថាការធ្លាក់ជនហោះនេះគឺជាស្នាដៃរបស់កងទ័ពអ៊ុយក្រែននោះគឺតាមរយៈរ៉ាដារបស់កងកម្លាំងអវកាសរុស្ស៊ីបានរកឃើញពីការបាញ់មីស៊ីលចេញពីភូមិមួយដែលមានឈ្មោះថាលីបស៊ីស្ថិតនៅក្នុងតំបន់ខាកៅនៃប្រទេសអ៊ុយក្រែនតាមការស៊ើបអង្កេតរបស់រុស្ស៊ីមីស៊ីលរបស់អ៊ុយក្រែននេះគឺជាមីស៊ីលពិសេសសម្រាប់បាញ់ទម្លាក់ជនហោះលទ្ធផលនៃការស៊ើបអង្កេតរ៉ាដានេះបានបង្ហាញថាយន្តហោះដឹកឆ្លើយសឹកអ៊ុយក្រែន IL-76 របស់រុស្ស៊ីនេះត្រូវបានបាញ់ទម្លាក់ដោយប្រភេទមីស៊ីល Western Patriot ឬក៏ Iris-T ដែលជាមីស៊ីលរបស់កងទ័ពអ៊ុយក្រែនការបាញ់ទម្លាក់យន្តហោះ IL-76 នេះត្រូវបានធ្វើឡើងនៅកំឡុងពេលនៃដំណើរការដោះដូរឆ្លើយសឹករវាងរុស្ស៊ីនិងអ៊ុយក្រែនបន្ទាប់ពីហេតុការណ៍នេះបានកើតឡើងប្រធានគណៈកម្មាធិការការពារជាតិរបស់រុស្ស៊ីគឺលោកអង់ត្រេកាតាប៉ូឡូបានលើកឡើងថាគូតែផ្អាកការដោះដូរឆ្លើយសឹករវាងរុស្ស៊ីនិងអ៊ុយក្រែនសិនដើម្បីជៀសវាងឧបទ្ទហេតុណាមួយបានកើតឡើងតាមប្រទេសអ៊ុយក្រែនមានប្រតិកម្មយ៉ាងណាចំពោះការចាប់ប្រកាន់របស់រុស្ស៊ីថាអ៊ុយក្រែនគឺជាអ្នកបាញ់ទម្លាក់យន្តហោះនេះយោងតាមការចេញផ្សាយរបស់កាសែត BBC អ៊ុយក្រែនបានចាត់ចោលការចាប់ប្រកាន់បែបនេះនិងបានលើកឡើងថារុស្ស៊ីទម្លាក់កំហុសទៅលើអ៊ុយក្រែននិងមានបំណងបំផ្លាញជីវិតរបស់ឆ្លើយសឹកអ៊ុយក្រែនលោកដេមីសឡែនស្គីប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនបានស្នើសុំឲ្យមានការស៊ើបអង្កេតជាលក្ខណៈអន្តរជាតិនិងបានលើកឡើងថារុស្ស៊ីកំពុងតែយកអាយុជីវិតមនុស្សរបស់ឆ្លើយសឹកអ៊ុយក្រែនមកលេងសើចចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងរវាងរុស្ស៊ីនិងអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022រុស្ស៊ីនិងអ៊ុយក្រែនតែងតែធ្វើការដោះដូរអ្នកទោសទៅវិញទៅមកហើយការដោះដូរឆ្លើយសឹកដែលមានទ្រង់ទ្រាយធំបំផុតនោះត្រូវបានធ្វើឡើងនៅក្នុងខែមករាឆ្នាំ2024នេះដោយកងកម្លាំងរបស់រុស្ស៊ីចំនួន248នាក់ត្រូវបានអ៊ុយក្រែនដោះលែងហើយរុស្ស៊ីបានដោះលែងឆ្លើយសឹករបស់អ៊ុយក្រែនចំនួន230នាក់ទៅវិញប៉ុន្តែបន្ទាប់ពីជនហោះដឹកឆ្លើយសឹករបស់អ៊ុយក្រែនបានធ្លាក់នៅក្នុងតំបន់បាការូតនេះបានកើតឡើងការដោះដូរអ្នកទោសរវាងរុស្ស៊ីហើយនិងអ៊ុយក្រែនទំនងជានឹងត្រូវផ្អាកជាបណ្ដោះអាសន្ន